ងចាស់ឲ្យដល់ពេលឥឡូវទៅដូរយកអាដូងអ្នកខ្ចីមកវិញ បងអត់ញ៉ាំអត់ញ៉ាំ ចាស់ញ៉ាំឥឡូវហ៎ ទិញដូងផឹកទឹកអស់ហើយមានណាមកដល់ផ្ទះវិញជាមួយកូនពៅហ្នឹងដូងមួយផ្លែហ្នឹងកាប់ចូលសាច់ញ៉ាំទៀតកុំឲ្យខាតយើងផឹកទឹកមួយផ្លែដូងហ្នឹងទឹកមួយផ្លែផឹក3នាក់ចែកចាយមកឲ្យនឹងកូនពៅឥឡូវមកដល់ផ្ទះវិញកាប់សាច់ដូងញ៉ាំបដាអង្គុយនិយាយគ្នាលេងបដាហើយកូនពៅនោះមានណាចង់ឆ្កឹះសាច់ដូងខ្លួនឯងនោះកាន់ស្លឹកភាមួយ ឆ្កឹះដាក់មាត់ឆ្កឹះដាក់មាត់ហើយម៉ាក់អង្គុយចាំឆ្កឹះដែរលភាតែមួយទៅដើមគ្នាពីរនាក់កូនទៅម្ដងម្នាក់ហើយអត់ឈ្នះគាត់ទេដឹងតែគាត់ចូលចិត្តសាច់ដូងនឹងទេបងប្អូនពួកមិនសូវដែរបានទិញដូងយកមកយើងផឹកអស់តែទឹកហើយយើងយើងទុកចោលហ៎តែពេលថ្ងៃហ្នឹងមានណានឹកឃើញចង់ញ៉ាំសាច់ដូងហ្នឹងក៏កាប់យកមកអត់ឈ្នះកូនពៅមែនឆ្កឹះញ៉ាំឆ្កឹះញ៉ាំរហូត ប៉ុន្តែគ្រាន់ថាសាច់ដូងហ្នឹងវាខ្ចីណានៅរាងយើងឆ្កឹះបានណាគេហៅដប់ឆ្កែអត់តន់សាច់អត់តន់ចាស់ហ៎ពេលចឹងទៅគាត់ឆ្កឹះស្រួលហើយមើលនោះគាត់ចូលចិត្តញ៉ាំហ៎ញ៉ាំបដាវជ្រុះចេញពីមាត់ហ្នឹងរើសយកទៅដាក់មាត់វិញហើយម៉ាក់ហ្នឹងអង្គុយចាំឲ្យកូនបញ្ចុកសាច់ដូងហ្នឹងកាប់ទៅវាបានពីរចំហៀងវាត្រូវម៉ាក់មួយចំហៀងកូនមួយចំហៀងប៉ុន្តែធាតពិតអត់ទេ កូនជួយញ៉ាំតែទាំងពីរហ្នឹងអូយសប្បាយចិត្តណាស់បានឆ្កឹះបានឆ្កឹះសាច់បានញ៉ាំហ៎រាំផងសើចដាក់ម៉ាក់ផងប្រាប់ម៉ាក់ថាម៉ាក់អត់បានញ៉ាំគេញ៉ាំខ្លួនគេអស់ចឹងទៅគេសប្បាយចិត្តគេគេចំអកឲ្យម៉ាក់ណាហើយនោះឥឡូវម៉ាក់ទីញ៉ាំម្ដងសុំកូនញ៉ាំម្ដងមានណាមានបានញ៉ាំណាគាត់ឆ្កឹះហើយដាក់តែមាត់គាត់ហ្នឹងឯង ដល់ពេលមកមើលសកម្មភាពខ្លួនឯងថតណា មកមើលម្ដងទៀតហ៎បងប្អូនអង្គុយសើចមែនតាហើយពេលយើងថតហ្នឹងយើងយើងដាក់កាមេរ៉ាចោលណាណាលក្ខណៈថាយើងអត់សំដែងណាអឺសកម្មភាព original របស់យើងហ៎ពេលយើងយកមក voice សំឡេងมันយើងមើលឃើញសកម្មភាពយើងម្ដងទៀតហ្នឹងនឹកឃើញអស់សំណើចខ្លួនឯងប៉ុន្តែសកម្មភាពប្រចាំថ្ងៃរបស់យើងគឺវាបែបហ្នឹងឯងបងប្អូនវាមានសបាយខ្លះទៅវាមានសើចខ្លះទៅ ហើយនៅលើសំឡេងភ្លេងគេចាក់បាសពីក្រៅមកនោះសួរហើយកូនពៅខ្ញុំនឹងអត់ទេឲ្យតែគាត់លើសំឡេងចម្រៀងក៏ដោយចាក់បាសក៏ដោយគាត់សប្បាយចិត្តគាត់រាំគាត់លើកដៃរាំហើយហើយអឺប្រាប់យើងទៀតម៉ាក់គេចាក់បាសម៉ាក់គេចាក់បាសចូលចិត្តឲ្យតែអ៊ំអ៊ំនៅផ្ទះចាក់បាសឲ្យរាំទេលើសលេងភ្លេងអត់បានមានដងពីកំណើ